នៅថ្មីដែរបងនេះសាច់តែមួយថ្ងៃស្វិតអត់ជ្រាយទេណោះអត់ជ្រាយទេបងតែគាត់មានទុកសាច់តែកូននេះថ្មី1 គីឡូណាគេហូបណាគេអត់ទេនេះពីហើយទេបង2 គីឡូទៅ38ហើយបងទៅ1 គីឡូ1 គីឡូលឺហើយត្រប់មកហ៎ចាអរគុណច្រើនតោះមាន់នេះក៏លក់មិនមាន់លក់មិនបងយកមួយនេះចាយកពុះជា2ខ្ញុំយកអាំងមិនពុះផ្ដាច់ទេណាគ្រាន់តែពុះវាចា1 គីឡូ13000ម៉ានអស់ម៉ានគាត់មើលលេង1 គីឡូ3បង1 គីឡូ3តែអានេះទៅពីធំណាស់ហ្មងចាធ្លាប់មើលមែនអូនថ្ងៃមាននេះមួយចង់ឃើញចឹងទៅខ្ញុំអេតចូលឡមួយទៅអូនឯងនៅណាចាខ្ញុំនៅដល់អូតែមកលក់កាប់ចំពោះយកកំពង់កចាញ់ហ្នឹងគេសាត់តែទឹកណាដានដូចចឹងខ្ញុំជឿបាច់ទិញសាមកទូតែបាញ់ទឹកឡើងមកឃើញធំអត់ពីអស់ម៉ានមិញអូន17000បង17000ថមមួយបានហើយអូនបងដាក់ក្នុងកន្ត្រកចាអូនអរគុណចង់រកបន្លែបន្តិចមកធំអើយនេះមានលុបកងម្ដុំហ្នឹងមិនមែនមកឆែកយកម្ដុំហ្នឹងចាអរគុណខ្ចីអត់មើលទៅដូចខ្ចីដូចអ្នកលក់ចឹងខ្ចីដូចអ្នកលក់ចឹងអូយឡានធំហ่ะតគួនមកបាច់ដាក់ថងឯងខ្ញុំហ៎ចាអូមបាត់មកបាត់មាត់យូរឃើញតែចំមកអូអត់ទេចាហៅលហុងតិចសិនអូដាក់លក់យ៉ាងហ្មងអត់ខ្លាចអាតេះភ្លើងមកហ៎អូអាតេះភ្លើងមករត់ហ្មងលើកចេញអូឲ្យដែររត់អត់ចាអត់ទេអូដឹងម៉ោងប្រយ័ត្នប្រយែងណាដាក់ក្រៅអត់អ៊ំសន្សុកមកលើពេលអ៊ំសន្សុកមកយើងរត់ទៅអូនណោះអានេះអីគេផ្កាយគេអត់មានអីជួយទិញទេនេះហៅលហុងមានលហុងទេអ៊ីមកកញ្ចប់ម៉ាននេះអ៊ីអូ1000ស្ថាបណៈហ្នឹង1000ស្ថាបណៈអ៊ំអរគុណអ៊ំអត់មានលហុងទេអ៊ំណោះអូយត្រួយលពៅអីក៏ល្អមែននោះសិតតែបន្លែធម្មជាតិឡើងនេះចាខ្ញុំណែមានមហូបបាយអ៊ំអើយអូយចាស្រីម៉ៃអត់មកលក់ទេស្រីម៉ៃណាម៉ៃកូនកាអូចូលធ្វើការចាំម៉ាក់គាត់អូចង់អីគេអ៊ំចង់ម៉ៃ1 គីឡូហើយកន្លះអ៊ំកន្លះមួយខាំយ៉ាងឲ្យលក់មិនអ៊ំមកថង5000មកថង5000យើងជួយទិញអ៊ំមកថងហ្នឹងយ៉ាងអូយច្រើនមុខហ្នឹងមាន3 4មុខហើយនេះ1 2 3 4 5អ៊ំអរគុណច្រើនអ៊ំចាអូយត្រីស្រែល្អម្ល៉េះត្រីក្រាញ់ស្លោឆ្ងាញ់ណា 1 គីឡូ
ta phong đã lừa cái té đó cònสุดท้ายบางคนต่อគ្នាថ្ងៃនេះគឺនឹកឃើញចង់ញ៉ាំសាច់អាំងទៀតហើយប៉ុន្តែយើងដូរបងប្អូនថ្ងៃហ្នឹងគឺខ្ញុំមានបកងមានមាន់មានខ្យងហើយនឹងមានបុកល្ហុងញ៉ាំជុំគ្នាលក្ខណៈគ្រួសារហើយនឹងពួកម៉ាក់នាងខ្ញុំដែរដោយសារនៅចិត្តផ្ទះមែនប៉ុន្តែយើងចង់មកវាលស្រែចឹងឲ្យស្រស់ស្រាយហ៎បងប្អូនអត់ទាន់មានធុងបាសឲ្យដាក់ដល់ទេនេះដាក់មកយួរណាតើយើងឥឡូវនេះយើងរៀបចំធ្វើម្ហូបទាំងអស់គ្នាបងប្អូនហើយណាលើបន្លែប្លុកយើងនេះលើមកតើរត់លេងតានេះរត់តាមវាស្រែនេះណែខៃអូណែកទួលអីហ្មងខ្ញុំមានអាតុកពេញនិចមួយនេះមកស្រួលបងប្អូនយើងចង់ទៅអង្គុយញ៉ាំអីនៅណារៀបវាតាមមួយផ្លែតហើយដោយសារវាជ័រហើយនឹងដៃស្ដើងហ៎អញ្ចឹងយើងគ្រាន់តែមកអង្គុយរៀបដាក់អីវ៉ាន់អង្គុយញ៉ាំស្រួលមែនតើហ្វង់ដាក់កៅអីហ្នឹងមកកូននេះមកហើយខ្ញុំធ្វើម្ហូបនៅនេះតោះទៅបងស្រូវដាក់ទឹកបងស្រូវដាក់ទឹកខ្ញុំនិយាយលេងណាបងប្អូនបងទឹកដាក់ស្រូវតោះយើងដូរទីតាំងបងប្អូនដោយសារកន្លែងនោះវាក្លិនផុកអញ្ចឹងទៅយើងចង់មកដាក់កាទេលើស្មៅលើវាលស្រែស្រួលជាងអូខេបកង1គីឡូមាន់មួយតាមប៉ាត់ស្អុយឆ្កែទៅមិនស្អុយអីនោះឆ្កែនេះបុកល្ហុងបុកល្ហុងដាក់តកួនឆែតញ៉ាំឆៅឆ្ងាញ់ណាហហហហអត់ទៅណងនិយាយមែនណាតិចមែនតែបានច្រើនមកខាងថាអត់ទេអត់និយាយលេងណាច្រើនណាស់មិនហើយយើងតិចច្រើនកុំធ្វើតាមមើលប្អូនខ្ញុំគាត់និយាយប្រឈឺខ្ញុំតិចចាបងប្អូនតែបានច្រើនមកអត់ដឹងធ្វើអីមានថតធ្វើតើឥឡូវយើងស្រែកបកងចាក់មកទៅក្នុងកធុនអូខេបងប្អូនទាំងអស់គ្នាសម្រាប់បុកល្ហុងវិញគឺខ្ញុំអាសាបង្ហាញបងប្អូនទាំងអស់គ្នាច្រើនហើយប៉ុន្តែវគ្គនេះគឺខ្ញុំផ្ដោតទៅលើអាំងមាន់យើងនៅវាលស្រែខ្យងហើយនឹងបង្កងហើយខ្ញុំនិយាយមានអ្នកកាយវិការដល់យកកធុនមកហើយនឹងឆ្នាំងមកដល់វេលាញ៉ាំតាខ្ញុំអត់យកជ្រុញមកបងប្អូនដោយសារយើងខ្ជិលយួរនៃញ៉ោងច្រើនណាអញ្ចឹងខ្ញុំកាត់ភ្លាមនៅនឹងហ្មងតកួនបេះខ្ចីតិចទៅលាងបន្លែមុនដាច់ទី2ដាច់ទី2មែនតកូនអត់បុកល្ហុងគេញ៉ាំទាំងចឹងចាំលាងវាឆាដាច់ត្រួយតិចទៅបានកើតដាច់ចេញពោតប្រាំងនេះយើងអាំងប្រឡាក់គ្រឿងដូចថ្ងៃមុនណាបងប្អូនដុំឆែបអត់កាពិបុកលាវហុងសិតបុកលាវហុងម៉ែហុងមកទៀតហើយដៃគូជីវិតនឹងរហូតនេះមានកូនមកមួយក្មួយផ្លេចតែអត់កាពិយ៉ាអើយនៅផ្ទះមានអត់កាពិចាអត់មានហងចាជន់បន្លែអ៊ំឥឡូវលាងបកង1គីឡូមានតែដៃបងប្អូនអើយបន្តិចមួយប្រឡាក់ខ្លាញ់អានេះយើងអាំងទាំងដៃទាំងជើងវាហ្មងឆ្អើនៅក្រោយវាអត់តកមានអីបើចេះខ្យងទៅមីអូនញ៉ាំខ្យងអត់ឥឡូវនេះយើងលាងសាច់លាងបន្លែហើយបដាហើយមានបកងមានខ្យងចាហើយមានមាន់អាំងមួយហើយយើងមានបុកល្ហុងមួយចានដែរចាហើយឥឡូវខ្ញុំលាងបន្លែលើកចុងក្រោយដូចនៅខ្វះបន្លែអីមួយអូនអត់ទេមាន់យើងវះវាមកឆាប់ឆ្អិនអូមេឃសាន់សេតទៀតហើយបងប្អូនស្អាតខ្លាំងអូខេនេះបងប្អូនមាន់យើងមានមួយនេះចាហើយខ្ញុំ
វាឆ្នោតល្មមខ្ញុំលាងសម្អាតរួចរាល់ហើយយើងយកទៅដាក់នៅចាអាវហើយខ្ញុំលាបគ្រឿងដែលខ្ញុំប្រឡាក់លើកមុនហ្នឹងថ្ងៃហ្នឹងអត់សូវខ្យល់ទេបងប្អូនប៉ុន្តែប្រកាសខ្ជូងស្រួលអត់អីហើយថ្ងៃរៀបលិចស្អាតមែនតើនៅលើចុងថ្នោតឡើយណាបាំងតែមួយផ្លែតគឺថ្ងៃលិចខ្លាំងហ្មងបន្ទាប់ពីខ្ញុំដាក់សាច់អាំងហើយគឺខ្ញុំទុកឲ្យក្មេងៗមើលខ្ញុំដើររើសធាងថ្នោតយកមកទុកយើងពេលយប់បន្តិចយើងពួកទៅអត់មានមុខកាពិហ្មងត្រឡប់បងបុកដាក់នេះទៀតកាពិដាក់លើកជើងប្រហុកឆ្ងាញ់ហើយខិតយកប្រហុកហ្មងខោជានៅឈ្ញប្រហុកស្រែប្រហុកខិតស្រួលឆ្ងាញ់ទាំងបេក្រោមនឹងពេញបុកមិនចាំមកនេះខ្ញុំប្រឡាក់គ្រឿងមានខ្ទឹមអត់អីទេដាក់កល់ដូចយើងថ្ងៃមុនណាឃើញនៅលើទាឆៅហ្នឹងកាត់ឯងទៅណាវិញកាត់ណាអេងបាទអីញឹកមកហងចង់តាមចាក់នេះបងប៉ៅអូម៉ាក់នៅថាអោមួយណាកូប៉ាដាក់តកអើយដាក់ញ៉ាំហើយបោះពូយ៉ាអីណាឆែនពៀនបោះមិញនោះនៅកន្លះនឹងចាក់យកអារៀបចាក់យកមកបងប្អូននេះមកបើឆៃបានបើដាក់មកដាក់មកជ្រុះទៅអត់តែទៀតគ្រឿងអូឈ្ងុយហ่ะគ្រាន់តែដាក់មកឈ្ងុយហ្មងណាបងប្អូនដាក់មកច្បាស់ខ្លាំងបាត់ទៅហើយយេបជួអ៊ំពុកមីងគេស្អប់កទៅពេញកន្លោះហើយអញអោតធៀងបន្ទាប់ពីយើងដាក់មាន់អាំងហើយបងប្អូនយើងក៏មានភេសជ្ជៈឈាយកនឹងមានយើងញ៉ាំស្ទីងចាហើយយើងនៅអាំងខ្យងហើយនឹងអាំងបកងដែរចាឥឡូវខ្ញុំយកបកងហើយនឹងខ្យងមករៀបបដាមកបើបានតិចអស់ចិត្តណាខ្លួនណាមានជំនឿមានអីចាក់បបល់ហ្នឹងណាគេឲ្យភ្លើងចាញ់តិចសិនអីអឺបាត់ហើយហ្នឹងអីហីអនស្បែកឯតើនៅឯក្រុមផ្សែងវិញងើបដល់ងើបដុតខ្ជុងឲ្យដុតខ្ជុងឲ្យចេញជាងងើបសិនដុតឲ្យចេញជាខ្ជុងដុតខ្ជុងឲ្យចេញជាងងើបបងធ្វើអីណាចាំបងធ្វើអីមើលទៅសាប់ឃើញអីរៀងមាន់យើងអាំងរៀងយូរបងប្អូនឥឡូវនេះគឺខ្ញុំដាក់បកងបដាបកងយើងឆ្អិនហើយគឺយើងញ៉ាំបកងបុកល្ហុងហើយនឹងបន្លែយើងមុនជាមួយនឹងគ្រឿងយើងភេសជ្ជៈហើយមាន់យើងដាក់បដាពេលដែលឆ្អិនយើងញ៉ាំតាមក្រោយទៀតហើយឥឡូវនេះពងឃ្លានខ្លាំងហើយពួកម៉ាក់ខ្ញុំអីហ្នឹងឃ្លានណាស់តាមប៉ិតអង្គុយសឡឹងឃ្លានខ្លាំងបកងឆាប់ឆ្អិនទេយើងប្រែចុះប្រែឡើងលឿនឥឡូវនេះមេឃអាងឹតបដាឲ្យបងប្អូនហើយថ្ងៃក៏លិចបាត់ដែរអញ្ចឹងយើងត្រូវចាប់ផ្ដើមរធាងថ្នោតដែលជ្រុះពីដើមថ្នោតហ្នឹងយកមកទុកអំពួកទីទៀតយកទៅយើងអំពួកទៅទី1វាបាត់មូសទី2វាបានភ្លឺយើងអត់ប្រើភ្លើងពិលទេយើងប្រើភ្លើងអំពួកមានផ្កាថ្នោតមានធាងថ្នោតចាទៀតយើងអំពួកតោះញ៉ាំបាយញ៉ាំកងមួយបាយតោះអូឥឡូវនេះយើងចាប់ដើមរៀបញ៉ាំបដាបងប្អូនប្រចាំមាន់យូរពេកមាន់ឲ្យខ្យងរៀងយូរអូខេបងប្អូនតោះញ៉ាំជុំគ្នាពូអង្គុយកូនអង្គុយមួយម៉ាក់មកកាន់ថាមកអីនេះមានតាំងឆ្នាំពេទ្យទៀតដាក់
anh cuốn mà mẹ ơi mới Ở thôi cái cọ linh đấy con anh kia con đang nấu tụng nó là lên trông này đang chừng nhăn bằng ơi đã ba tập toàn mình nữa nè này đang riệp cầm vơi đấy đang phải màu buồn tiếng á ông lấy tập bàn nhắm này nè thôi bàn trông nàyจะngắn khăng sao ăn miếng tắc cái lụa dương sụp tắc bọc hong châu đấy hay dương phật ảo rồi bao hộp này ăn như tao mà mình đã môi đây bà con bóng phải ồn nhớ cái hay là sao ăn lăng lên mỏm ngon từ ngày đọc khai chung khi ra chăng anh khăng à bóng phải ồn bọc là không có tha thơ chán ban làm tết giờ nó mua ăn muối thì nó tròn nó giận chia chia bóng phải ồn à lời ní mà anh dương bánh cho anh hai bóng ôn dương nhâm cho mỗi bài món chả vậy tư nó té nhâm ọt sủa lên miếng chan miếng nắng á bò mà nhâm bia sai đầy trường cho nhanh nước nhanh mà nếp bự là bài gần mó nhầm lòng xuôi mà có sẽ bạch món sạch món nhưng ăn lò ấy bằng phải sao nó con này nó con này nè bài mặt điện đâu lì này kia mẹ dơ mà ôi vai mi chai nhắm á anh ấy biết lòi lì chuỗi lì